បងប្អូនឥឡូវនឹងមានកងគួរដែរអាប្រឡងចូលអនុវិទ្យាល័យណាណាខ្ញុំចូលអនុវិទ្យាល័យមធ្យមសិក្សាភាគទី1ដាក់ clarity ឲ្យប៉ិនមិនបាត់ទេបាទអឺ multi symptom អឺខ្ញុំចូលអនុវិទ្យាល័យមាន diploma ទេមុន diploma បាទមធ្យមសិក្សាបឋមភូមិត្រូវហើយមធ្យមសិក្សាបាត់ទី1ខ្ញុំចូលរៀនអនុវិទ្យាល័យនៅស្រុកខ្មែរកាលនោះសបដងចេញពីរៀនតែម៉ោង5ជាងទៅដល់ផ្ទះស្រាប់តែប្រហែលខែនោះខ្ញុំទៅដល់ផ្ទះម៉ោង7ម៉ោង7ម៉ោង8បានទៅដល់ផ្ទះប្រឡប់បានទៅដល់ផ្ទះម្ដាយខ្ញុំគាត់ឲ្យឡាយរកស៊ីគាត់អត់ចាប់អារម្មណ៍ទេសម័យថ្ងៃមួយបងប្រុសខ្ញុំគាត់ទៅទូលពិតម្ដាយខ្ញុំគាត់ថាម៉ែចុះខ្ញុំកើតកូលក្រីក្រអត់ចេះហៅម៉ាក់ទេណាទៅក្រោយទេតែចេះហៅម៉ាក់ខ្ញុំហៅតាម៉ែណាពុកម៉ែតោះបីខ្ញុំនៅក្រុងបាត់ដំបងមែនប៉ុណ្ណាខ្ញុំហៅតាពុកម៉ែអញ្ចឹងបងប្រុសខ្ញុំបងខ្ញុំហ្នឹងគាត់ទៅទូលពិតម្ដាយខ្ញុំគាត់ថាម៉ែឯងដឹងទេម៉ែដឹងអាកុនវាបាត់ទៅណាទេម្ដាយខ្ញុំក៏គាត់មិនបានចាប់ផ្លឹកខ្ញុំមកផ្ទះយឺតទៅណាគាត់ថាអើម៉ែអ வை ម៉ែអាឡៃទៅរកស៊ីណាកូនហើយចាំខ្ញុំអាកុនវាអាឡៃទៅណាយីដើរលេងទាំងកូនខ្ញុំអត់មកទេនៅស្ងៀមបងប្រុសខ្ញុំទូលពិតថែមម៉ែដឹងទេវាទៅហាត់រាំម៉ែអូគាត់ទៅលឺប៉ុណ្ណឹងម្ដាយខ្ញុំកាចជាងយួនទៀតគាត់ទេញរំពាត់ផ្ដៅមកគាត់គោះផាំងគាត់ហៅខ្ញុំទៅគាត់ឲ្យខ្ញុំលុតជង្គង់គាត់សួរថាចង់បានអាមួយណាម្ដាយខ្ញុំមានពាត់ផ្ដៅតាំងពីប្រពន្ធកូនដៃរហូតដល់ប្រពន្ធមេជើងគាត់មានមជួរគេហៅថាគ្រឿងដាក់ទណ្ឌកម្មណាផ្ទះខ្ញុំបាយតាំងពីក្មេងអត់ធ្លាក់មកគ្រាប់ដល់ដីឯងបងប្អូនម៉ែវាយងប់ក្រណាស់ដល់អញ្ចឹងគាត់គោះបាត់ផ្ដៅភុំភុំគាត់ថាកូនឯងចង់បានមួយណាយីណាចង់ឲ្យម៉ែវាយណាណាចង់ឲ្យម៉ែវាយនៅស្ងៀមលុតជង្គង់ដាក់ដៃចុះក្រោមហើយមករៀមដៃអីកុំឲ្យធ្វើដៃអញ្ចេះអីគាត់វាយងប់ដាក់ដៃឲ្យសាឡូនចុះក្រោមនៅឲ្យស្ងៀមម៉ែគាត់វាយកុំឲ្យគេចទុកឲ្យគាត់វាយតែអានឹងវាយតិចតែហ៊ានគេចគាត់វាយរឹតតែច្រើនកូនឯងដឹងខុសអីទេថាខ្ញុំអត់ដឹងផងម៉ែ
ប្រុសណាគេមិនឲ្យរៀនរំទេណាណាណាប្រុសណាកុំឲ្យរៀនណាគេមិនឲ្យរៀនរំទេរំយូរយូរទៅខ្ទើយកូនខ្ញុំអត់មាត់ទេបងប្រុសខ្ញុំក៏ទូលជម្រាបគាត់ថាខ្ញុំទៅរៀនរំបងប្អូនខ្ញុំរៀនរបាំបុរាណណាណារបាំនៅសាលាហ្នឹងគេបង្រៀនគេមានរបាំប្រជាប្រិយគេមានរបាំខ្មែរយើងសប្ដងគេហៅប្រេតទ្រពណាខ្ញុំទៅរៀនរំរបាំបុរាណມັນជាចេះទេម៉ែវាយហើយប៉ណ្ណខ្ញុំចង់និយាយពីរឿងម៉ែខ្ញុំវាយគាត់ថាកុំទៅរៀនតែរៀនទៅណាទៅជាខ្ទើយណាចាស់ចាស់ពីដើមគាត់មិនសូវទទួលព័ត៌មានណាបងប្អូនគាត់វាយគាត់វាយអញ្ចឹងខ្ញុំក៏ឆ្លើយបានខ្ញុំនេះគឺពុកឲ្យតែម្ដាយហាមស្អីគឺខ្ញុំឈប់ហើយម៉ែខ្ញុំក៏ហាមគាត់ថាម៉ែប្រាប់ណាកុំទៅរៀនរំរបាំខ្ទើយហ្នឹងអីឯងដៃងោអីប្រុសណាកូនអាបាទម៉ែគាត់ដាក់ផែ5ពាត់មិនសូវឈឺប៉ុន្មានទេអតិតក្រោយសុំគ្រូដូលោកគ្រូខ្ញុំសុំឈប់រៀនខាងរបាំបុរាណហ៎អូឈប់អញ្ចឹងហ៎ឲ្យយកខាងអីយកខាងជាងហ៎ពីព្រោះនៅក្នុងវិញ្ញាសារៀនហ្នឹងគេឲ្យយកហត្ថកម្មមួយខ្ញុំប្រាប់ខ្ញុំសុំចូលទៅខាងរបាំប្រជាប្រិយមិនបាច់ពត់ដៃពត់ជើងឯច្រើនទេតឡោកអីអីឈ្នៀងអីអីណាណារំតឡោករំឈ្នៀងរំកងោករំអីហ្នឹងរំសារិកាអីហ្នឹងក៏ដូរទៅគ្រូហ្នឹងគេចាប់ផ្ដើមកម្មវិធីគេអស់ហើយអញ្ចឹងលោកគ្រូថាសកូនឯងរៀនគេចាប់ផ្ដើមអស់ហើយវគ្គឥឡូវចេះចោះរៀនមានតែស្គរជីគេហើយនឹងពំនូលអូយកណ្ដាលឮសូរពំនូលហ៎អានឹងគឺឯកទេសឯកទេសខ្ញុំតាំងពីក្មេងមកខ្ញុំប្រាប់ភ្លាមលោកគ្រូខ្ញុំសុំខាងពូលមិនបាច់ចេញក្រៅឆាកនាំម៉ែវាយពីព្រោះបងខ្ញុំគាត់ខូចគាត់ទូលពិតម៉ែខ្ញុំអញ្ចឹងខ្ញុំសុកចិត្តពូលក៏បានណាពូលយីកេហ្នឹងជាប់លេខ1ខាងពូលយីកេជំនាន់ហ្នឹងតែឥឡូវភ្លេចអស់ហ្នឹងរឿងដោយសារខ្ញុំអង់គ្លេសគេហៅថា being eloquent in public speaking ខ្ញុំចូលចិត្តនិយាយតាំងពីដើមខ្ញុំក៏ជាប់ពូលយីកេហ្នឹងទៅពូលយីកេនៅវិទ្យាល័យរាល់ឆ្នាំខ្ញុំនៅរៀនពីអនុវិទ្យាល័យឡើងមកវិទ្យាល័យរហូតដល់ខ្មែរក្រហមចូលខ្ញុំឲ្យតែគេលេងយីកេគេហៅខ្ញុំអ្នកដែលស្គាល់ហ្នឹងលោកគ្រូហៅខ្ញុំទៅពូលយីកេបាទខ្ញុំពីដើមយើងមានไมក្រូហ្វូនប៉ុន្តែវាជាម៉ូណូបាទមិនវាភ្លេចអស់ហើយ
បាទវាភ្លេចអស់ហើយបាទភ្លេចអស់ហើយភ្លេចអស់ហើយឥឡូវនឹងវា40ផ្លាយឆ្នាំហើយណាបាទមានអ្នកចង់ទៀតថ្ងៃនេះចាប់ផ្ដើមភ្លាមនិយាយលេងភ្លាមខ្ញុំភ្លេចពាក្យបំណុលអស់ហើយណាមួយពីដើមយើងមានមៃក្រូហ្វូនណាបាទមើលខ្ញុំមកនឹកមួយខ្ញុំភ្លេចអស់ហើយជាពិសេសនៅក្នុង200ផ្លាយអ្នកនេះមានអ្នកសិល្បៈមានសិល្បករជំនាញកំពុងតែមើលខ្ញុំផងគួរឲ្យខ្មាស់ណាស់យករឿងហ្នឹងមកនិយាយអួតអាងកូនក្មួយណាប៉ុន្តែថ្ងៃនេះថ្ងៃ Mother Day ក៏និយាយលេងអញ្ចឹងតែណែកំពុងតែមើលហ្នឹងមានសិល្បករជំនាញណាមានអាជីពសិល្បករកំពុងតែមើលខ្ញុំណាបាទខ្ញុំស្គាល់ទាំងឈ្មោះស្គាល់ទាំងមុខទៀតដល់អញ្ចឹងទៅអ្នកជំនាញសិល្បករកំពុងតែមើលឲ្យមកឲ្យខ្ញុំពោលឲ្យស្ដាប់ហ្នឹងងាប់ឲ្យខ្មាស់គេងាប់ណាបាទណែខ្មាស់គេវាឲ្យណាមួយវាភ្លេចផង40ផ្លាយឆ្នាំហើយមួយហើយបាទរឿនជួន Good morning រឿនបាទឥឡូវហ្នឹងគេមាន equalizer គេមានអំភ្លីគេផងគេពោលស្អាតជាងសម័យ mono សម័យខ្ញុំអត់មាន stereo ទេណាអា microphone យើងអាឧបលើធំហ្នឹងបាទហើយខ្ញុំក៏ភ្លេចបំណុលមើលនឹកឃើញរឿងមួយនឹកឃើញរឿងមួយលោកគ្រូស្ដាប់ជាក់កន្ត្រាក់ក្តារឈ្នួនបូកលេខ5ថាតៃហោងកុហកអញទេអាកន្ត្រមស្រីចោមតាំងភ័យរត់មកលាបងប្អូនបងប្អូនណាអាចប្រាប់បានទេតើបំណុលនេះនៅក្នុងរឿងអីហ៎ម្ដងទៀតលោកគ្រូស្ដាប់ជាក់កន្ត្រាក់ក្តារឈ្នួនបូកលេខ5ថាតៃហោងកុហកអញទេអាកន្ត្រមស្រីចោមតាំងភ័យរត់មកលានៅក្នុងរឿងអីបងប្អូនហ៎វាមិនដែលរៀមកេណាទេរឿងទុំទាវបាទរឿងទុំទាវណាណេនទុំទៅលក់តោកបាទណេនទុំទៅលក់តោកលួចស្រឡាញ់ទាវមកវិញក្រាបបង្គំគាល់លោកគ្រូធំសំចាក់សិក្ខាបទលោកគ្រូធំលោកយកក្តារឈ្នួនមកលោកគិតគូលេខអតៈទៅថាណេនទុំណេនឯងសឹកមិនបានទេណេនឯងបើសឹកខុសជ័យខុសពេលាណេននឹងមានទោសដល់ខ្លួនណេនឯងនេះមានស្នេហ៍ណាលោកគ្រូមិនឲ្យសឹកអញ្ចឹងហើយបានជាណេនទុំនឹងរត់ទៅសឹកនឹងណា
រត់ទៅសឹកណីណារត់ទៅសឹកយកដំបូកជាកសិនសាក់សៃណាបាទណាអញ្ចឹងហើយបានជាមានបំណុលមួយថាលោកគ្រូស្ដាប់ជាអង្គនត្រាងកដាឈ្នួនបោកលេខ5ថាតៃហោងក៏ហងអញទេអាកន្ទ្រមស្រីចោមតាំងភ័យរត់មកលាលោកលោកណាហ្នឹងគឺជាផ្នែកមួយនៃរឿងទុំទាវបងប្អូនណាតែខ្ញុំធ្វើមិនដូចទេឥឡូវអាឡឺជីបាទពីដើមខ្ញុំចូលចិត្តបាទភិក្ខុសោមលោកអ្នកតែងហើយរឿងទុំទាវនេះមានកាលខ្ញុំនៅវិក្មេងជឿថារឿងនេះរឿងពិតណាបាទជឿថាមានពោជើងខាលមាននៅសល់កៃនាងទាវអីបាទអាដោយសារខ្ញុំតាំងពីតូចមកខ្ញុំចូលចិត្តនិយាយនៅក្នុងសម័យខ្មែរក្រហមខ្ញុំក៏អត់យល់ពេលចូលសម័យខ្មែរក្រហមហ្នឹងខ្ញុំនៅជាប់ខ្មែរក្រហមមួយឆ្នាំចូលសម័យខ្មែរក្រហមមានថ្ងៃមួយខ្ញុំលីអំបិលគេឲ្យខ្ញុំលីអំបិលអំបិលពីដើមអត់មានបាវដាក់ឯងបងប្អូនកូនក្មួយស្គាល់កញ្ចោតទេកញ្ចោតគឺជាបាវអំបិលដែលត្បាញនៅស្រុកខ្មែរនៅស្រុកយួនប្រើវត្ថុធាតុដើមធម្មជាតិដូចកញ្ចៅចឹងណាបើបាវអង្គបាវក្រចៅតែបើបាវអំបិលបាវកញ្ចោតបងប្អូនមានបងប្អូនណាស្គាល់បាវកញ្ចោតទេមិនមែនជាបាវផ្លាស្ទិកដូចបច្ចុប្បន្នទេជាបាវដែលគេត្បាញដោយវត្ថុធាតុដើមជាវត្ថុធម្មជាតិនៅក្នុងប្រទេសកម្ពុជាបាវអង្គរគឺបាវក្រចៅចំណែកបាវអំបិលគឺបាវកញ្ចោតហើយវាសើមស៊ីណាវាសើមផងខ្ញុំលីអំបិលហ្នឹងទៅឲ្យពួកយុវនារីគេកាន់នៅភូមិព្រែកតាល់ឃុំជីវាំងស្រុកឯកភ្នំខេត្តបាត់ដំបងភូមិឈ្មោះភូមិព្រែកតាល់ឃុំឈ្មោះឃុំជីវាំងស្រុកឯកភ្នំខេត្តបាត់ដំបងនៅជាប់ចិត្តទៅមាត់បឹងទន្លេសាបហើយខ្ញុំនឹងទទួលបន្ទុកខាងអង្គការគេឲ្យលីអំបិលទៅឲ្យមិត្តនារីកាន់មិត្តនារីនឹងគេកាន់នៅក្នុងរោងបដាទឹកមួយហើយខ្ញុំនឹងលីពីសម្បាននឹងយកទៅឲ្យមិត្តនារីកាន់ខ្ញុំក៏អោនចុះយើងដាក់បាយអំបិលនៅស្មាអញ្ចឹងយើងអោនអញ្ចឹងយើងដើរទៅក្នុងរោងដែលមិត្តនារីហ្នឹងគាត់កំពុងតែកាន់អំបិលហើយគ្នាគាត់មិត្តនារីអស់ហ្នឹងសិតតែជាមិត្តនារីប្រជាជនចាស់បងប្អូនយល់ពាក្យប្រជាជនចាស់ទេខ្ញុំនេះប្រជាជនថ្មីមានន័យថា17មេសាហ្នឹងខ្មែរក្រហមវាចូលកាន់កាប់ខ្ញុំអត់នៅក្រោមវាទេអញ្ចឹងគេហៅពួកខ្ញុំគេហៅប្រជាជនថ្មីឬក៏គេហៅប្រជាជន17មេសា the new people or the people captured
after the victory day of 17 april អញ្ចឹងខ្ញុំប្រជាជនថ្មីប្រជាជនខាងនោះពួកចាស់គេហៅពួកមូលដ្ឋានឬពួកចាស់ហើយមិត្តនារីអស់ហ្នឹងគេស្លៀកពាក់ខោសំពត់ខ្មៅអាវខ្មៅកសែងក្រហមចំណែកខ្ញុំឯនេះអាវជលក់មួយក្លឿអត់មានខោខ្មៅអីត្រឹមត្រូវទេអត់មានស្បែកជើងកង់ឡានអត់មានកសែងក្រហមទេខ្ញុំលីមបិលលីមបិលឈូស្គងទៅមិត្តនារីគេហ្នឹងគេនិយាយលេងគ្នាគេទេដល់គេជក់និយាយលេងអញ្ចឹងទៅមិត្តនារីពីរនាក់ហ្នឹងគេខំប្រឹងតែកាន់អំបិលហ្នឹងគេដៃគេគេកាន់ត្បាល់អាដងត្បាល់ហ្នឹងគេកាន់អំបិលជុចចាច់ជុចចាច់ជុចចាច់ឲ្យគេសើចលេងអីដល់គេកាន់ឲ្យវាញាប់ខ្លាំងពេកឥឡូវតែគេទៅចែកគ្នាហ្នឹងមិត្តនារីម្នាក់ហ្នឹងគាត់លបោតឆ្នុកសពតចឹងងាយចៃដល់នេះខ្ញុំលីអំបិលទៅទៅដល់អារោងហ្នឹងខ្ញុំងើបមុខឡើងហ្មងដាក់ណាណាខ្ញុំងើបមុខឡើងហ្មងដាក់បាយអំបិលហ្នឹងនាងហ្នឹងក៏លបោតសពតហើយស្រុកខ្មែរអត់មានខោ slip wheel ដូចសម័យសម្លូវនេះទេវាគ្មានឃើញកភ្លឺអីគេទេគេស្លៀកខោយើងពាក់កដាលកភ្លឺណាខោ slip ខាងក្នុងណាមានមើលអីឃើញប៉ុន្តែសម័យហ្នឹងគេប្រកាន់ណាមុនហ្នឹងណាមិនអាឡាខោ wheel ដូចសងថ្ងៃណានារីហ្នឹងគាត់លបោតសពតខ្លួនគាត់គាត់លបោតទៅក៏គាត់លើកសពតឡើងវិញខ្ញុំក៏ដាក់អំបិលទៅមិត្តនារីហ្នឹងគាត់មេក្រមេក្រមមេក្រមនារីខ្ញុំវាមិនដឹងថាគេហ្នឹងមេក្រមអីទេខ្ញុំមិនស្គាល់ខ្មែរក្រហមខ្ញុំលីអំបិលតោតោចូលក្នុងរោងទៅវាលបោតសពតនាងហ្នឹងណាដល់នាងហ្នឹងលបោតសពតបាទគេស្លៀកតខោខ្លីទេជំនាន់ហ្នឹងបាទដល់លបោតសពតខ្វោកទៅគេក៏លើកសពតឡើងមកហ្នឹងគេខ្មាស់គេគេអត់មាត់ទេខ្ញុំក៏ដាក់អំបិលឲ្យដើរទៅវិញអត់ដឹងរឿងសោះបងប្អូនលីអំបិលរហូតដល់ម៉ោង11កន្លះថ្ងៃត្រង់បានដល់ម៉ោងគេគោះរកាំងឲ្យទៅបាយបាយរួមបងប្អូនអាកន្លែងការដ្ឋានបាយហ្នឹងអាពួកមូលដ្ឋានគេមានតុកគេអាពួកប្រជាជនចាស់ហ្នឹងគេមានតុកគេអង្គុយចំណែកយើងអង្គុយកទេលយើងហ្នឹងអង្គុយកទេលនៅលើផ្ទះបដែតទឹកហ្នឹងហើយយើងញ៉ាំបាយខ្ញុំក៏អត់ដឹងរឿងឯងម៉ោងបាយគេគោះកាំងហើយខ្ញុំក៏ទៅបាយស្រាប់ទៅទឹកបាយហើយនឹងនៅក្នុងឆ្នាំ75ណាបងប្អូនខ្ញុំចាំថានាងនឹងលបោតសពតមុនសម្ដេចសេនុលោកលាលែងពីតំណែងខ្ញុំចាំច្បាស់ពីព្រោះហេតុការនឹងកើតនៅឆ្នាំ75មុនខែសិតម75គឺមុនសម្ដេចសេនុទេដូចជាខ្ញុំមិនសម្ដេចសេនុក៏លាលែង76ឬហេតុការនឹងកើតនៅឆ្នាំ75គឺមុនសម្ដេចចេនុលោកលាលែងពីតំណែងសួរខ្ញុំនៅតំបន់ណាខ្ញុំនៅភូមិព្រែកតលឃុំឯកភ្នំជំនាន់ហ្នឹងភូមិព្រែកតលឃុំឯកភ្នំឃុំភូមិព្រែកតលឃុំជីវាំងស្រុកឯកភ្នំ
ភូមិព្រែកតលឃុំជីវាំងស្រុកឯកភ្នំខេត្តបាត់ដំបងតែនៅក្នុងពេលហ្នឹងខ្មែរក្រហមគេដោភូមិព្រែកតលគឺជាពោភពោពោភពោគឺជាភូមិពាណិជ្ជកម្មភូមិភាគពេលយប់ទៅមានន័យថាខ្ញុំអត់នៅក្រោមតំបន់ទេប្រជាជនពួកខ្ញុំហ្នឹងនៅក្រោមពាណិជ្ជកម្មភូមិភាគគេហៅពោភពពោពាណិជ្ជកម្មភូមិភាគពេលយប់ទៅខាត់បាត់បងដល់បាយហើយបងប្អូនបាយហើយស្រាប់តាឆ្លោបបណ្ណាឆ្លោបអត់កភ្លើងណាឆ្លោបហ្នឹងវាអត់មានកភ្លើងទេវាស្ពាយតាវាស្ពាយតាបាយណែតទេអាកបិតអាកបិតបាយណែត M16 វាស្ពាយហើយវាពាក់សាក់វាពាក់ខ្សែក្រវ៉ាត់ទៅហៀនវាមកហៅខ្ញុំមិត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 មានភូមិភាគពិសេសភូមិភាគពេលយប់ទៅភូមិភាគពេលយប់ North East មិតមិតណាជំនាន់ហ្នឹងខ្ញុំដូរឈ្មោះខ្ញុំដូរឈ្មោះខ្ញុំដាក់ឈ្មោះខ្ញុំដាក់ឈ្មោះដាក់ឈ្មោះរំហៅក្រៅឈ្មោះហៅក្រៅខ្ញុំតាំងពីក្មេងតែអ្នកចិត្តខាងយុវជនអីគេហៅខ្ញុំភេរំភេរំភោរៈស្រាររមោចឹងយល់អឺមិត្តណាឈ្មោះមុតមិត្តណាឈ្មោះមិត្តភេរំខ្ញុំក៏ថាបាទខ្ញុំមិត្តមិត្តរៀបចំទៅប្រជុំចុំប្រជុំទៅបាយហើយប្រជុំខ្ញុំក៏ទៅទៅដល់បងប្អូនអើយគេហៅខ្ញុំឲ្យទៅអង្គុយនារីកាន់អំបិលហ្នឹងគ្នាប្រហែល20នាក់ពាក់ខោអាវខ្មៅសពតខ្មៅស្បែកជើងកង់ឡានកសែងក្រហមគេអឺហៅខ្ញុំទៅអង្គុយចောင်းហောင်းដំកង់នៅហ្នឹងដំកង់មាននេះថាអង្គុយជុំវិញណាខ្ញុំទៅអង្គុយកណ្ដាលចំណោមគេគេបើកអង្គប្រជុំគេបើកអង្គប្រជុំតំបន់3ខ្ញុំស្គាល់តំបន់3ភូមិភាគពេលយប់ខ្ញុំស្គាល់តំបន់4ក៏ស្គាល់ដែរដល់បើកអង្គប្រជុំស្រាប់តែនារីដែលសបុតលបុតសពុតហ្នឹងណាគាត់ថាសូមគោរពអង្គប្រជុំណាសូមគោរពសមាមិត្តនេះគឺជាការប្រជុំដែលអង្គការតម្រូវឲ្យលើកឡើងដើម្បីនឹងយើងនាំគ្នាណាឧទ្ទិសនាមអំពីសិលធម៌ឥឡូវនេះយើងមានមិត្តភេរមនេះគាត់បានខ្ញុំជាមិត្តគុំនាងនឹងគាត់បង្ហាញឈ្មោះគាត់ខ្ញុំមិនស្គាល់ទេខ្ញុំមិត្តនារីគុំសុំកសាងមិត្តភេរមពីបាត់ណាមិនពីបាត់ខុសសិលធម៌បដិវត្តអូយខ្ញុំស្ដាប់អត់បានទេជំនាន់នឹងភាសាខ្មែរក្រហមផងហើយចំគេហៅអញថាអញនោះមកទៅហើយគេកសាងកសាងមានន័យថាមិនចេះគេកសាងអញខុសសិលធម៌បដិវត្តខ្ញុំក៏ទ្រាំមិនបានសួរខ្ញុំសុំសួរមិត្តស្អីទៅខុសសិលធម៌បដិវត្តមិត្តគុំនឹងក៏ប្រាប់មិត្តឯងខុសសិលធម៌បដិវត្តបានមកជ្រុលជ្រួសលើខ្ញុំណាខ្ញុំក៏សួរវិញខ្ញុំជ្រុលជ្រួសយ៉ាងម៉េចមិត្តបាននារីគេអង្គុយជុំនឹង20នាក់មិត្តឯងខុសមិត្តឯងឃើញមិត្តគុំប្រធាននារីនឹងលបោតសពតខ្ញុំក៏ប្រាប់ទៅវិញ
ថាលបោតសពតមិត្តលបោតសពតថាហើយខ្ញុំអត់មានបានទៅចិត្តមិត្តផងមិនបានជាមកខ្ញុំខុសទេមិត្តឯងអត់ត្រូវឃើញអញ្ចឹងអញ្ចឹងមិត្តឯងឃើញអញ្ចឹងអញ្ចឹងមិត្តឯងខុសសិលធម៌បដិវត្តខ្ញុំថាខ្ញុំអត់មានទៅលោតមើលមិត្តទេខ្ញុំតវ៉ាព្រោះខ្ញុំអត់ដឹងអត់ដឹងរឿងណោះណាខ្ញុំអត់បានទៅលោតមើលមិត្តទេខ្ញុំលីអំបិលទៅឲ្យមិត្តទេរឿងលួចមើលមិនលួចមើលអានឹងរឿងមិត្តឯងប៉ុន្តែខ្ញុំលបោតសពុតមិត្តឯងឃើញខ្ញុំលបោតសពុតអញ្ចឹងខ្ញុំកសាងមិត្តឯងខុសសិលធម៌បដិវត្តតវ៉ាចុះឡើងចុះឡើងនឹកឃើញហើយមនុស្សស្រីបើគេមកកសាងអញក៏ទទួលនឹងក៏អង្គុយមនុស្សនារី20នាក់នឹងម្នាក់ម្ដងម្នាក់ម្ដងគេកសាងខ្ញុំចប់សពគប់ខ្ញុំក៏មកធ្វើការវិញអត់ដឹងរឿងអីទេអស់ដល់មកធ្វើការវិញឆ្លប់នឹងគេប្រាប់ឆ្លប់នឹងឆ្លប់ដែលមកហៅខ្ញុំណាគាត់ឈ្មោះដូចឈ្មោះបង្កេងអញ្ចឹងគាត់ថាភិរមរឿងធំហើយឯងប្រហែលគេយកទៅវាយចោលខ្ញុំឮសូរគេយកទៅវាយចោលមិនដឹងថាគេយកទៅសម្លាប់ផងស្មានគេយកទៅតែកភ្លៀងវាមិនសូវយល់ណាឆ្នាំ75មិនដឹងអាពាកបដិវត្តអាពាកខ្មែរក្រហមវាយចោលនឹងសម្លាប់ទេឃើញមនុស្សណែទឹកអីងាប់អញ្ចឹងមែនប៉ុន្តែវាមិនដែលប្រើពាកអាគេវាយចោលនឹងអាដល់ឆ្លប់គេប្រាប់ថាមិត្តឯងរឿងធំខុសសិលធម៌បដិវត្តនេះមិនមែនទោសតូចទេទោសធំតាប្រហែលមិត្តឯងអត់រស់ទេអូយឮសូរតាអត់រស់នឹងភ័យហ្មងភ័យធ្វើការមិនការរញីរញ័រក៏ចេះតែគិតថាត្រូវធ្វើម៉េចណោះដើម្បីរួចខ្លួនឆ្លប់ទៅសួរឆ្លប់ហ្នឹងសួរមកគេអញ្ចឹងបងធ្វើម៉េចទៅបងបើខ្ញុំជាប់ទោសអញ្ចឹងបើមិត្តឯងអត់ខុសទេមិត្តឯងត្រូវកសាងនារីនឹងវិញក៏សួរមិត្តគេថាខ្ញុំទៅកសាងនារីនឹងអាម៉េចធ្វើម៉េចទៅហៅគេមកកសាងបានយប់នេះប្រជុំភូមិព្រៃតលគណៈឃុំព្រៃតលគេមកប្រជុំយប់នេះគេអត់ម៉ងសងប្រជុំហ្នឹងមក7គេចាប់ដើមប្រជុំហ្នឹងអញ្ចឹងមិត្តឯងរៀបចំខ្លួនកាលណាគេអនុញ្ញាតឲ្យមហាជនឡើងចាប់អារម្មណ៍មិត្តឯងលើកដៃមិត្តឯងឡើងកសាងនារីនឹងវិញឲ្យតន់បើមិនអញ្ចឹងទេមិត្តឯងស្លាប់ហើយអូពេលហ្នឹងខ្ញុំប្រងព្រៀបឲ្យស្រេចតែប្រជុំយប់ហ្នឹងខ្ញុំឡើងកសាងនារីនឹងមែនខ្ញុំលើកដៃឡើងគណៈឃុំគេឃើញឆ្លប់អីក៏គេសួរមិត្តឯងអតិសនាមខ្ញុំឈ្មោះភេរមសុំគោរពកម្មាភិបាលគ្រប់ជាន់ឋានៈសុំគោរពមិត្តនារីមិត្តយុវជនសេនាជនអីសុំគោរពទាំងអស់ខ្ញុំឡើងមកនេះខ្ញុំឈ្មោះភេរមសុំកសាងមិត្តនារីគុំប្រធានមិត្តនារីកណ្ដាលគាត់បានចោតប្រកាន់ថាខ្ញុំខុសសិលធម៌ឃើញគាត់លបោតសពតនៅរោងកណ្ដាលថាអ្នកប្រជុំនឹងវាសើចកិលគ្រប់គ្នាវាមិនដែលឮសូរអណាកសាងមនុស្សលបោតសពតខ្ញុំគ្មានខ្វល់ទេគឺនិយាយឲ្យអស់រឿងសិន
ប្រាប់គណៈឃុំអង្គប្រជុំនឹងថាមិត្តនឹងគាត់របូតសពតខ្លួនគាត់គាត់កាន់អំបិលហើយអាដៃគាត់នឹងកាន់កាន់អាដងម៉ាស៊ីនអាដងត្បាល់កាន់អំបិលហើយវារបូតសពតសពតគាត់ធ្លាក់ដល់ក្បាលជង្គង់ហើយគាត់ក៏លើកសពតមកវិញខ្ញុំក៏លីអំបិលទៅដល់ឃើញគាត់របូតសពតតែអត់មានឃើញអីអីគាត់ទេមិនបានជាគាត់កសាងខ្ញុំខ្ញុំអត់បានខុសសិលធម៌ទេពីព្រោះខ្ញុំអត់បានទៅប្រស្រាតសពតគាត់និយាយតបក្នុងអង្គប្រជុំនឹងទៅថាគេសើចអូយសើចបាទអឺមេឃុំឈ្មោះឈុតមិត្តឈុតមិត្តឈុតណាបាទអឺពោប្រជាជននឹងតាំងអាពួកម្ដោះចាស់តាំងអាពួកម្ដោះថ្មីថាវាសើចគិលគិលក្រោយមកបានគណៈឃុំនឹងគាត់ឡើងមកគាត់ថាមិត្តឯងមិនខុសទេណាមិនខុសសិលធម៌ទេមិត្តឯងអត់មានចេតនាហើយមិត្តនារីគុំហ្នឹងគាត់របូតសពតខ្លួនគាត់អញ្ចឹងមិត្តនារីគុំហ្នឹងអត់អាចយកថ្កោលទោសដល់មិត្តឯងបានទេខ្ញុំរួចខ្លួនថាចាញ់ពីប្រជុំមកវិញម្នាក់ម្នាក់គេច្បាច់ស្មាខ្ញុំគេថាគាត់បើពីរំនេះចេះកសាងអីខ្ញុំមកជោចាប់ទៅរួចខ្លួនជោអីអញគាត់បានដែរតានេះតវ៉ាក៏មកដេកវិញស្អែកឡើងឆ្លូបគេមកហៅហ្មងឆ្លូបគេមកហៅគេថាមិត្តភិរមមកតាមខ្ញុំអឺតាតែឈុតហៅខ្ញុំក៏ដើរតាមឆ្លូបហ្នឹងទៅចូលផ្ទះផែមួយដែលគណៈឃុំគេនៅហ្នឹងគេដាក់ផ្ទាល់ទឹកមកផ្ទាល់ដាក់ទឹកមកផ្ទាល់ឲ្យខ្ញុំអ្នកផឹកនៅមិត្តខ្ញុំក៏អង្គុយក្តារហ្នឹងគេមិត្តឈុតហ្នឹងក៏ថាមិត្តឯងឈ្មោះអីភិរមមិត្តឯងអ្នកស្រុកណាបាត់ដំបងមិត្តឯងរស់ស៊ីធ្វើការអីឪខ្ញុំបួសម៉ែខ្ញុំរស់ស៊ីលាងចានយើងក៏ហក់គេណាអញ្ចឹងមិត្តឯងអធន់ណាមិត្តឯងរៀនដល់ថ្នាក់ទីប្រមាណថ្នាក់ទី8ទី8បឋមសិក្សាណាបាទមិត្តឯងអធន់ណាអញ្ចឹងមិត្តឯងគណៈឃុំគេថាណាអធន់មានន័យថាយើងប្រូលេតេរៀតណាមានន័យថានៅក្នុងវណ្ណៈមួយដែលគេចូលចិត្តវណ្ណៈទៀតមិត្តឯងអធន់ណានៅស្ងៀមមិត្តឯងចង់ធ្វើឆ្លប់ទេអត់ចង់ទេប្រាប់គេត្រង់មិនដឹងថាឆ្លូបនឹងស្អីផងអញ្ចឹងមិត្តឯងធ្វើការឲ្យអង្គការបានទេក៏បាទខ្ញុំបដញ្ញាស្ដាប់តាមអង្គការដាក់ទឹះទាំងអស់អញ្ចឹងមិត្តឯងយកសភៅមួយទៅហើយនេះបិចមិត្តឯងដើរទៅខាងមិត្តឯងមានសិទ្ធទៅខាងយុវនារីយុវជនអីមិត្តឯងឲ្យតែឃើញអ្នកណាគេពាក់នាឡិកាមិត្តឯងកត់ឈ្មោះអ្នកដែលពាក់នាឡិកានឹងទុកទៅខ្ញុំក៏អត់ដឹងអីសួរគណៈខុំវិញអឺសមមិត្តតាកត់ធ្វើអីថាកត់ទៅបន្តិចទៀតគេនឹងស្នើនាឡិកាឲ្យខ្មែរក្រហមស្នើនឹងមានន័យថាគេដកនាឡិកាណា
ក៏ឲ្យក្តារសភៅខ្ញុំហ្នឹងខ្ញុំបានសភៅបានបិចទៅមានទៅកាត់អនពនិលកាយណាពេលហ្នឹងខ្ញុំល្បីខាងយុនារីអីឲ្យតែឃើញមុខខ្ញុំអូមិត្តភិរមមិត្តភិរមខ្ញុំវាជោអីអ្នកណាក៏ស្គាល់អញដែរព្រោះអញកសាងសម្ដោះចាស់ណាក៏ជោឲ្យតែឃើញមិត្តនារីយុវជនអីពាក់នាឡិកាប្រាប់គេមិត្តណាដោះនាឡិកាទុកទៅអាស្នើនឹងមានន័យទៅប្លន់ណារឹបអូសយកណាដោះនាឡិកាទុកឲ្យតែជួបអ្នកណាមិត្តយុវជនយុវនារីខ្ញុំប្រាប់ឲ្យដោះនាឡិកាទុកខ្ញុំអត់កត់ឈ្មោះទេខ្ញុំប្រាប់គេណាគណៈឃុំមកអូសយកនាឡិកាអញ្ចឹងនារីយុវជនអីនាំអ្នកដោះនាឡិកាទុកអស់មកទឹកក្រោយមកគណៈឆ្លោះវាមកហៅទៅដល់សភៅសេតទេស្អាតគណៈឃុំឈុតក៏សួរមិត្តអាចអត់មានដើរកោះទេខ្ញុំដើរតាសមមិត្តតាខ្ញុំដើរប៉ុន្តែអត់មានអ្នកណាពាក់នាឡិកាទេគណៈឃុំគាត់ក៏យកសភៅវិញណាបើនៅក្នុងចិត្តគាត់ក៏គិតថាប្រើអាខ្មោចមួយនេះអត់បានការមែនក៏គេឈប់ហៅទៅគណៈឃុំណាគេចាត់ទុកថាយើងមិនបានការណោះក៏វាចប់តាំងពីហ្នឹងទៅណាងាប់បើមានចិត្តរិះយ៉ាអីចង់បំរើគណៈឃុំអីងាប់ជំនាន់ហ្នឹងប៉ុន្តែខ្ញុំនេះម៉ែផ្ដាំគាត់ម៉ែឪផ្ដៅមកថាអារបស់ហ្នឹងឃើញខុសកុំទៅតែដើរប្រាប់គេទាំងអស់ប៊ីសតែងាប់ខ្លួនឯងទៀតនៅនឹងឃុំហ្នឹងបានមកសន្ទុះទៅក៏គេឲ្យទៅគេឈប់ឲ្យនៅភូមិមើលទៅមិនបានការគេឲ្យទៅដាក់ម៉ងហើយខ្ញុំអ្នកស្រុកបាត់ដងមែនប៉ុន្តែធ្លាក់ទៅដល់ភូមិព្រែកតលស្រុកនេះភូមិនេសាទហ្នឹងខ្ញុំជំរាបតាមត្រង់ខ្ញុំអត់ចេះនេសាទសោះពេលព្រោះម៉ែខ្ញុំគាត់ផ្ដាំថាសំបីតែជលត្រីក្រឹមក៏ម៉ែគាត់វាយដែរម៉ែខ្ញុំហាមផ្ដាច់ជលចង្រិតជលត្រីក្រឹមជលមន់អីអីគាត់ហាមគាត់ថាអានឹងវាបាបអញ្ចឹងពេលខ្ញុំធ្លាក់ទៅដល់ព្រែកតលខ្ញុំអត់ចេះនេសាទទេបងប្អូននេសាទខ្ញុំអត់ចេះសោះដល់គេឲ្យខ្ញុំទៅដាក់ម៉ងខ្ញុំអត់ចេះដាក់ម៉ងខ្ញុំសួរអ្នកភូមិណាយុវជនណាមិត្តដាក់ម៉ងយ៉ាងម៉េចចៃដនអីទៅសួរចំពួកកូនអ្នកស្រែពួកកូនអ្នកភូមិហ្នឹងប៉ុន្តែគេដូចថាគ្នាក្មេងល្ងងណាគាត់នៅវាឃើញមុខខ្ញុំវាស្អប់ហ្មងវាស្អប់វាហៅខ្ញុំអបញ្ញាជនបងប្អូនណក់អបញ្ញាជនមកហើយអបញ្ញាជនខ្ញុំចេះឆ្ងល់មិនបានគេហៅខ្ញុំបញ្ញាជនអញ្ចឹងក្រោយមកបានឆ្លូបគេប្រាប់ថាអ្នកតាគេហៅញយថ្ងៃក្រោយងាប់ហើយពីព្រោះបដិវត្តគេអត់ចូលចិត្តមនុស្សឆ្លាតទេមិត្តឯងនេះគេថារៀនសូត្រចេះដឹងគេហៅមិត្តឯងបញ្ញាជនហ្នឹងគឺគេបានចោទប្រកាន់ថាមិត្តឯងហ្នឹងជាពួកអនុធនឡើងលើមិនមែនអនុធនចុះក្រោមទេអញ្ចឹងដល់ថ្ងៃគេត្រូវយកទៅឆ្លាតហើយក៏ទៅដាក់ម៉ងទៅដាក់ម៉ងអត់ចេះដាក់បងប្អូនសួរគេសួរឯងថាដាក់យ៉ាងម៉េច
គេថាឲ្យកាប់ដើមស្នោដើមស្នោនៅទន្លេសាប៉ិនប៉ិនកដៃកូនក្មេងឲ្យកាប់ដើមស្នោធ្វើពងហើយអង្គការឲ្យមង100ក្បាលណាមានអាកាឡា3ហ៊ុនកាឡា4ហ៊ុនហើយនៅអាកាឡា4ហ៊ុនកាឡាខ្ញុំសួរអ្នកស្រុកថាដាក់យ៉ាងម៉េចគេប្រាប់ថាដាក់ដើមស្នោដាក់ពងខ្ញុំដាក់តាមគេតែអត់ដឹងជំរឿទឹកណាបងប្អូនស្អែកឡើងជាប់សិតកន្ត្រងប្រេងបងប្អូនអើយបងប្អូនស្គាល់ត្រីកន្ត្រងប្រេងទេអាកន្ត្រងប្រាក់វាតូចអាកន្ត្រងប្រេងប៉ិនប៉ិន4ធ្នាប់ដៃឡើងលើណានៅទន្លេសាបជំនាន់ហ្នឹង4ធ្នាប់ដៃបងប្អូនអាកន្ត្រងប្រេងថាវាជាប់កន្ត្រងប្រេងជាប់ពេញពេញមងបងប្អូនខ្ញុំដោះអត់ចាញ់មងចម្ពាក់មង100ក្បាលខ្ញុំទៅដាក់បានតែប្រហែលជា30ក្បាលខ្ញុំលើកមងមកសិតតត្រីបងប្អូនតែដោះអត់ចាញ់ទេព្រោះជាប់កន្ត្រងប្រេងណាជាប់គ្មានអ្នកណាដោះចាញ់ទេខ្ញុំក៏អង្គុយដោះតាំងពីម៉ោង5ភ្លឺរហូតទៅដល់ម៉ោង2 10ថ្ងៃត្រង់អត់បាយអត់ទឹកដោះវាមិនចាញ់មិនដឹងយ៉ាងម៉េចបានក្រោយមកគេអាណិតគេប្រាប់គេថានៅទន្លេសាបត្រូវដាក់តាមជំរៅកំសួលណាកុំឲ្យរាក់ជាង1ម៉ែត្រកន្លះតាមងធ្លាក់មិនជំរឿដល់1ម៉ែត្រកន្លះទេវាជាប់អាកន្ត្រងប្រេងហ្នឹងគឺខ្ទេចហើយមងគេកសាងបេះយកទៅវាយចោលទៀតប្រពោះខូចមងអង្ការអស់30ក្បាលដល់អញ្ចឹងទៅមេក្រុមគេថាមិត្តឯងនេះភ្លើមែនណាពួកអានេតុនកុំប្រដឺពួកអបញ្ញវ័ននេះអត់ចេះអីទេអញ្ចឹងមេកងហ្នឹងគេអាណិតគេឲ្យទៅចាប់អណ្ដើកគេជប់ឲ្យដាក់មងហើយពីព្រោះបើដាក់មងមានតែងប់ណាបងប្អូនដាក់មងខ្ញុំអត់ចេះដាក់មងនោះដល់អញ្ចឹងទៅខូចមងគេអស់30ក្បាលគេបិះទាំងយកទៅវាយចោលអញ្ចឹងគេឲ្យខ្ញុំទៅចាប់អណ្ដើកបាទដល់គេឲ្យខ្ញុំទៅចាប់អណ្ដើកខ្ញុំអត់ស្គាល់អណ្ដើកហើយនឹងកធាអីខ្ញុំរៀនខ្ញុំស្គាល់អណ្ដើកវាមានស្នោមានជើង4មានក្បាលមានកន្ទុយប៉ុន្តែខ្ញុំអត់ដែរស្គាល់ the different មានន័យថាភាពខុសគ្នាពីអណ្ដើកហើយនឹងកន្ទាយខ្ញុំអត់ស្គាល់ទេបងប្អូនខ្ញុំស្មានតែវាជាអណ្ដើកណាស្មានតែវាជាអណ្ដើកខ្ញុំសួរអ្នកស្រុកថាគេចាប់អណ្ដើកយ៉ាងម៉េចខែទឹកឡើងអញ្ចឹងគេថាឲ្យអំទុកស្ងាត់ស្ងាត់ទៅដើមផ្ទូលអណ្ដើកវាងើបមកដកដង្ហើមយើងលោតទៅចាប់វាទៅអ្នកស្រុកហ្នឹងគេធ្វើបាបខ្ញុំណាខ្ញុំអំទូកអត់ហ៊ានលើកចង្វាទេអង្កលតាមអាដើមផ្ទូលទឹកលិចតាមមាត់បឹងទន្លេសាបស្រាប់ឃើញកធាយមួយប៉ះនេះបងប្អូនកធាយធំមែនតើណាកធាយហ្នឹងមិនដើកទេណាណាធំមែនតើវាងើបមកដកដង្ហើមក៏ពេញព្រួយព្រួយស្រាប់ឃើញក្បាលវាចាញ់មកវាមកដកដង្ហើមទៅខ្ញុំលោតប្រងទៅចាប់វាចាប់វាលេងអាកាធាយនឹងវាហែលទឹកខ្ញុំវាមិនចេះចាប់ចាប់ឥឡូវចាប់ឲ្យកើតអាកាធាយនឹងស្នូកវារៀងមានស្លែផងវាវិលអាកាធាយនឹងបែរមុខមករកខ្ញុំអាដៃកាធាយនឹងវាខ្វាចខ្ញុំលះហែកមុខលះហែកទ្រូងអស់ខ្ញុំក្រុមប្រឹងចាប់វាចាប់ជំហៀងអាកោវាងាកទៅអូខំដៃខ្ញុំកវែងផងបាទកវែងផងថាមិនតែចាប់បានកធាយមួយហ្នឹងថាលះហែកដើមទ្រូងអាក្បាលខ្ញុំអីហ្នឹងមុខខ្ញុំអីហ្នឹងកធាយវាខ្វាច
ចាប់បានមួយនេះយកឲ្យគេថាគេសើចមួយមេមួយក្រុមយុវជនគេសើចថាខ្ញុំនឹងល្ងងមែនតើណារហូតដល់ចេះចាប់ដើកគេខ្សាប់ប្រាប់ថាអានឹងកធាយទេកុំចាប់តែប្រហែលខំថ្ងៃក្រោយក៏ចាប់បានដើកមកជីវិតខ្ញុំចាប់អត់បានដើកញីទេមិនដឹងជាកម្មពីវេរាអីចាប់មិនដែលបានដើកញីគេចាប់បានដើកញីគេចាប់បានដើកញីគេមានពងគេមានអីខ្ញុំចាប់បានដើកឈ្មោលបងប្អូនកុំសត់មែនតែនតមតបានរួចកុំអីងាប់ដោយសារតែរឿងហ្នឹងអញ្ចឹងបានណាដោយសារតែខ្ញុំឆ្លងកាត់រឿងហ្នឹងនិយាយហោហាយចុះមកហ្នឹងវាទៅជាសាច់រឿងមួយហើយក្រោយមកក៏ខ្ញុំគេចាប់បងថ្លៃខ្ញុំយកទៅសម្លាប់ទៅគេបញ្ជូនខ្ញុំឡើងមកគោកវិញខ្ញុំក៏មកស្ពាននេះបាត់ដបងទល់មុខវត្តពូវិលនេះក៏ចាញ់ពីវត្តពូវិលធ្លាយអូតកីអូតកាយ7ខែស្រែបារាំងនោះបានធ្លាក់ទៅស្នឹងអូមបោះភ្នំនាងលេងវាចាប់ប្រយមកសពថៃមកបាទអញ្ចឹងវេទិកាថ្ងៃនេះនិយាយចុះនិយាយឡើងមកប្រាជ្ញប្រុករឿងរបស់ខ្លួនឯងនេះគឺជាពិសោធន៍ដ៏វេទនាបំផុតរបស់ខ្ញុំតែព្រះលោកមិនឲ្យតន់ងប់ឲ្យរួចខ្លួនមកកុំអីគេយករវាយចោលបាត់ដោយសារនាងមួយហ្នឹងគាត់ឆ្នប់សពតគាត់ហើយខ្មែរវាដើមមានខ្សែក្រវ៉ាត់ឯណាហើយអសូរតែឃើញស្អីស្អីគាត់ទៅអត់បានឃើញគាត់សោះលោកអើយលោកមិត្តគុំហ្នឹងមិនដឹងយ៉ាងម៉េចគាត់ខ្មាស់គាត់យកខ្ញុំទៅកសាងមិនសាទៅដល់ដាក់ម៉ងនឹងប៊ីងប់មិនសាទៅណាដល់មកចាប់ដើកណាកាធាយហែកអាកាធាយខ្វាច់ខ្លួនបានតមកចាប់ដើកចាប់ដើកមកជីវិតខ្ញុំចាប់ដើកបានតែឈ្មោះមិនដែលបានញីទេគឺការពិតខ្ញុំចំណាំមើលហើយរឿងនេសាទបងប្អូនខ្ញុំជាមនុស្សគ្មានកម្មពីជាមួយនឹងសត្វម៉ែខ្ញុំហាមផ្ដាច់អត់ឲ្យប្រើជាពីមអត់ឲ្យលេងជុលចង្រិតអត់ឲ្យលេងជុលមន់អត់ឲ្យលេងជុលត្រីក្រំខ្ញុំរហូតមកដល់ស្រុកអាមេរិកនេះអ្នកណាបបួលខ្ញុំទៅបបបាញ់សត្វអីខ្ញុំមិនដៅទៅទេអ្នកណាបបួលខ្ញុំទៅបាទអ្នកណាបបួលខ្ញុំទៅស៊ូត្រីខ្ញុំមិនដៅទៅទេណានៅក្នុងសម័យប៉ុលពតបើអង្គការគេកំណត់ថាដាក់ម៉ងឲ្យបាន5ប៉ោតប្រេងកាតណាខ្ញុំដាក់ម៉ងយ៉ាងច្រើនបានត្រីតែ5ប៉ោតកន្លះនេះបងប្អូនគឺគ្រប់តអង្ការគេដាក់ឲ្យទេគេទៀមទាដាក់ប៉ុណ្ណាខ្ញុំបានតែប៉ុណ្្នឹងឯងមិនដែលរាប់បានលើសហ្នឹងឯងដល់ពេលខ្ញុំចេះបង់សំណាញ់ខ្ញុំចេះបកាយត្រីខ្ញុំចេះដាក់លបដាក់ទ្រូដាក់លាន់ដាក់អីខ្ញុំទៅបង់សំណាញ់មួយថ្ងៃក៏បានតែ2សំឡបងតាំងពីម៉ោង9ព្រឹករហូតដល់យប់ក៏បានតែ2សំឡអាកន្លែងគេមានត្រីគេដាក់មកសំណាញ់បានមកត្រង់ក៏ខ្ញុំបានតែ2សំឡមកជីវិតរបស់ខ្ញុំសັດអត់ដែលមកជាប់អន្ទាក់ខ្ញុំហួសពីមកគ្រប់ស្លទេបងប្អូនបានជាខ្ញុំអត់មានកម្មពីជាមួយនឹងរបស់អស់ហ្នឹងទេ
ៅបងសំណាញ់ណាគេដាក់មកសំណាញ់ណាគេបានកលាស់ត្រង់ណាខ្ញុំបងពីព្រឹកដល់ល្ងាចបានតែ2សំឡទេបងប្អូនបងជាមួយគេហើយខ្ញុំចេះបងសំណាញ់8ហាត់ទៅ10ហាត់ណាបានជាខ្ញុំគិតខ្លួនឯងថាខ្ញុំគ្មានកម្មពៀជាមួយសត្វអស់ហ្នឹងទេខ្ញុំគ្មានកម្មពៀនឹងអំពើអាក្រក់អស់ហ្នឹងទេខ្ញុំសុំទោសណាខ្ញុំប្រើពាក្យប៉ុណ្្នឹងដល់ខ្ញុំមកច្បាំងតែពេលខ្ញុំចេញច្បាំងខ្ញុំលើកកំភ្លើងឡើងខ្ញុំអត់ទិដ្ឋានយប់ក្រោយថ្ងៃក្រោយខ្ញុំលើកកំភ្លើងឡើងខ្ញុំក្តាប់កំភ្លើងខ្ញុំអត់ទិដ្ឋានសំបងសួងដល់គុណទេវប្រឹកទេវតារក្សានៅក្នុងលោកនេះសន្និវាសនេះសូមព្រះអង្គជួយខ្ញុំទូមគុំជាអ្នកច្បាំងណាមុខងារដែលចង់ច្បាំងនេះវាចង់ការពារទឹកដីតែឥឡូវនេះមកស៊ីឈ្នួលច្បាំងឲ្យគេសូមអរុគអរិយអ្នកតាទេវតាព្រៃភ្នំបើនរណាឲ្យខ្មាំងសត្រូវណាឲ្យដែលមិនត្រូវស្លាប់នឹងដៃនឹងក្របបោះទូមគុំខ្ញុំកុំឲ្យគេងប់កុំឲ្យគេស្លាប់នឹងខ្ញុំលើកដៃខ្ញុំចេញច្បាំងខ្ញុំលើកដៃបួងសួងខ្ញុំដៃខ្ញុំក្តោបកំភ្លើងខ្ញុំបួងសួងទៅប៉ុណ្ណឹងបើនរណាឲ្យទេវតានៅព្រៃនៅភ្នំសមរភូមិមើលឃើញអ្នកនឹងត្រូវងប់នឹងក្របកំភ្លើងខ្ញុំឲ្យងប់ចុះប៉ុន្តែអ្នកណាមិនស្លាប់នឹងក្របកំភ្លើងខ្ញុំកុំឲ្យខ្ញុំបាញ់ត្រូវខ្ញុំមិនដែលមានគំនិតមួយថាមានអ្នកខ្លះគេមានកំភ្លើងគេថាទឹកដុលដាក់ហើយឲ្យងប់ហ្មងអត់ទេខ្ញុំមិនដែលមានគំនិតមួយទៅបាញ់អ្នកណាឲ្យងប់ទេខ្ញុំកាន់កំភ្លើងខ្ញុំមិនដែលមានគំនិតថាខ្ញុំទៅបាញ់អ្នកណាមួយឲ្យងប់ទេដូចនេះពេលខ្ញុំចេញច្បាំងខ្ញុំតែងតែបួងសួងអរុគរណអ្នកតាព្រៃភ្នំក្រំថ្មគ្រប់ដែនខណ្ឌសីមាទេវតានៅលើអាកាសណាទូសបអមៃទាំង10ទិសណាខ្ញុំសូត្របួងសួងឲ្យខ្ញុំចេញច្បាំងមានថ្ងៃមួយខ្ញុំជួបភូមិទល់មុខគ្នាប្រហែលជា10ម៉ែត្រពីគ្នាអត់ហ៊ានបាញ់ទេកំភ្លើងទល់គ្នាចឹងដាក់គ្រាប់ឲ្យស្រេចអត់ហ៊ានបាញ់ទេថយក្រោយរៀងខ្លួនអត់ងាប់រៀងខ្លួនបើខ្ញុំមិនដែលមានចិត្តមួយថាអញមានកំភ្លើងអញទៅបាញ់អាណាឲ្យងាប់ឯងអត់ទេបងប្អូនអត់ដែលអត់ដែលសោះមនុស្សដែលចាប់បងប្អូនខ្ញុំយកទៅសម្លាប់ណាខ្ញុំបានជួបមនុស្សនឹងវិញខ្ញុំមិនប្រាប់បងប្អូនឈ្មោះទេពីព្រោះកូនចៅគេនៅអាមេរិកដែរកុំឲ្យគេអន់ចិត្តព្រោះគេអត់ដឹងថាឪពុកគេជាអ្នករាយការណ៍ឲ្យខ្មែរក្រហមចាប់លោកដែលរាយការណ៍ឲ្យខ្មែរក្រហមចាប់បងខ្ញុំទៅសម្លាប់គឺជា professor របស់គាត់គឺជាគ្រូរបស់គាត់ហើយជា professor ល្បីបំផុតនៅខេត្តបាត់ដំបងបានសរសេរសិភៅដល់ល្បីល្បាញទៀតប៉ុន្តែគាត់នឹងឲ្យជាអ្នករាយការណ៍ចាប់បងខ្ញុំហើយខ្ញុំដឹងច្បាស់ពីពួកគាត់ប្រាប់ខ្ញុំគាត់ស្ដីឲ្យខ្ញុំគាត់ឲ្យឆ្លោតចាប់ខ្ញុំយកដាក់គុកខ្ញុំបានទៅជួបគាត់ខ្ញុំមានលទ្ធភាពនឹងធ្វើទុកគាត់តែដោយសារខ្ញុំមានជំនឿមួយថាអ្នកណាធ្វើអីបើមនុស្សហ្នឹងត្រូវទទួលទុកពីខ្ញុំឲ្យទទួលចុះតែបើមិនត្រូវទទួលទុកពីខ្ញុំទេកុំអីខ្ញុំជួបគាត់ខ្ញុំឲ្យគាត់រស់ណាដែលខ្ញុំមានលទ្ធភាពធ្វើទុកគាត់ខ្ញុំសុខចិត្តឲ្យគាត់រស់ខ្ញុំជំនឿតាមតងខ្ញុំអត់ខ្ញុំជាមនុស្សហេនស៊ីហេនសងប៉ុន្តែខ្ញុំជាមនុស្សម្នាក់អត់មានគំនុំលោក professor នឹងក្រោយមកគាត់កើត stroke ហើយគាត់
វេទនាយូរឆ្នាំណាស់ទ្រាំគាត់ស្លាប់អានឹងជាកម្មពៀររបស់គាត់ខ្ញុំបានជួបគាត់ពីរដងដែលលັດតិភាពខ្ញុំអាចធ្វើទុកគាត់ដល់ជីវិតតែខ្ញុំអត់ដែលប៉ះពៀរគាត់ទេហើយអត់ដែលប្រាប់គាត់ថាម៉េចទេខ្ញុំធ្វើមិនដឹងដោយខ្ញុំភ្លេចបាត់គាត់បានរាយការណ៍សម្លាប់បងខ្ញុំបងខ្ញុំត្រូវគេចាប់នៅចល័តអូតគីយកទៅដាក់គុកតាឆាំតាឆាំគណៈស្រុកភ្នំសពើតាឆាំគណៈស្រុកភ្នំសពើអ្នកណាក៏ស្គាល់ដែរតាឆាំគណៈស្រុកភ្នំសពើភ្នំសពើជាកសិកម្មរដ្ឋរបស់តំបន់3បងខ្ញុំត្រូវគេចាប់នៅឃុំអូតគីយកទៅដាក់គុកបឹងព្រីងម៉ាស៊ីនបឹងព្រីងគេធ្វើទរណកម្មឲ្យគេសម្លាប់ឲ្យគេយកគាត់ទាំងរស់ទៅដុតក្នុងអង្កាមម៉ាស៊ីនស្រូវបឹងព្រីងអ្នកណាមិនស្គាល់តាឆាំស្រុកភ្នំសពើណាហើយលោកគ្រូហ្នឹងគឺជា professor មួយហើយជាប្រធានគណៈកម្មការអ្នកនិពន្ធខ្មែរខេត្តបាត់ដំបងហើយគាត់បានសរសេរសិភៅដល់ល្បីល្បាញនៅក្នុងស្រុកខ្មែរគាត់អត់ដឹងថាខ្ញុំនឹងចាំគាត់ទេតែខ្ញុំមិនដែលធ្វើបាបគាត់ទេណាបាទខ្ញុំមិនដែលធ្វើបាបខ្ញុំមានឱកាសដល់ទៅ2ដងអាចធ្វើទុកគាត់តែខ្ញុំមិនដែលបានទៅចងពៀជាមួយគាត់រហូតដល់ឥឡូវខ្ញុំតវ៉ាជាមួយនយោបាយខ្ញុំតវ៉ាខ្លាំងហើយតែខ្ញុំមិនដែលនិយាយពាក្យមួយម៉ាត់ថាចង់ឲ្យណាងាប់ឯងអញ្ចឹងបាទគំនិតខ្ញុំកាន់ស្អែកខ្មែរត្រូវតែរស់ទាំងអស់គ្នាណាខ្មែរត្រូវតែរស់ទាំងអស់គ្នាពេលពួកខ្មែរងាប់ច្រើនណាស់ខ្មែរ7នាក់ងាប់អស់5ងាប់នឹងលបួសនឹងខូចខាតអស់5នាក់អញ្ចឹងយើងប្រយ័ត្នយាយនោះអញ្ចឹងដល់ម៉ោងមានអ្នកហៅកាទៀវខ្ញុំទៅរកកាទៀវសុំជំរាបលាបងប្អូនថ្ងៃនេះអត់បាននិយាយសាច់រឿងនេះមកឲ្យឡៃប្រោកប្រាជ្ញរឿងរនាតអីណាទៅស្អាប់តែមកបែកអូហូរជាស្ទឹងខ្លាយទៅជាលោកគ្រូស្ដាប់ជែកកន្ត្រាក់ក្ដារឈ្នួនបុកលេខ5ថាតៃហងក៏អញទេអាកន្ទ្រោមស្រីចោមតាំងភ័យរត់មកលាណាដល់អញ្ចឹងទៅក៏មកដល់នឹងទៅបាទអញ្ចឹងខ្ញុំបាទសុំជំរាបលាបងប្អូនណាបាទសួស្តីតិវាម្ដាយសូមអរគុណសូមជំរាបលាសូមលោកអ្នកប្រុសស្រីបានសេចក្តីសុខសេចក្តីចម្រើនសូមឲ្យទេវតាថែរក្សាលោកអ្នកប្រុសស្រីទាំងអស់គ្នាឲ្យបានជោគជ័យសិរីមង្គលឲ្យបានសុខភាពល្អកម្លាំងខ្លាំងក្លាសូមឲ្យជាតិខេមរៈរបស់យើងកាត់បន្ថយនៅភាពចងអាឃាតយើងតវ៉ាគ្នាដើម្បីមឹងម៉ាត់នៅក្នុងគោលគំនិតបញ្ញាដើម្បីបញ្ញាបាធិរបស់យើងនឹងការសុខសាន្តនៅក្នុងជីវភាពនៃជាតិរបស់យើងប៉ុន្តែយើងមិនចងគំនុំគ្នាសាធុសូមអរគុណទៅណាសូមជំរាបលា